អ្នកតស្រេចជនជាទីមេត្រីប្រធានាធិបតីនៃប្រទេសអ៊ុយក្រែននៅថ្ងៃព្រហស្បតិ៍នេះបានបញ្ខាងការជជែកថាលោកពូទីនប្រធានាធិបតីនៃប្រទេសរុស្ស៊ីអាចនឹងគម្រាមនៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរប៉ុន្តែរូបលោកផ្ទាល់ជឿជាក់ថាពិភពលោកនឹងមិនអនុញ្ញាតឲ្យលោកពូទីនប្រើប្រាស់អាវុធនុយក្លេអ៊ែរនោះឡើយនេះបតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី22ខែកញ្ញាឆ្នាំ2022 ប្រទេសអ្នកនេដ no ្ឋបតីអ៊ុក្រែនលូវឡាឌីមៀសេឡេនស្គីបានប្រកបពសម្ពផ្សាយអាឡឺម៉ង់នៅថ្ងៃពុទ្ធសប្តាហ៍នេះថាលុបផ្ទាល់មិនជានុទេថារុស្ស៊ីនឹងប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុក្រែនបន្ទាប់ពីលូវឡាឌីមៀពូទីនបានគំរាមសាយជាថ្មីថាទីក្រុងមូស្គូនឹងប្រើគ្រប់វិជ្ជាបាយនៅក្នុងនោះរួមមានទាំងអាវុធនុយក្លេអ៊ែរដើម្បីការពីទឹកដីរបស់ខ្លួននេះបាទតាមការជំផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទើនៅថ្ងៃប្រហ័សទី22 កញ្ញាឆ្នាំ2022ថ្លែងនៅក្នុងបົດសំភារជាមួយនឹងក្សត្រអាលម៉ងប៊ីលលោកសីលែនស្គីបានគុតបញ្ជាយ៉ាងដូចនេះថា ខ្ញុំជឿថាលោកពូទីននឹងប្រើអាវុធបែបនេះអាវុធនុយក្លេអ៊ែរហើយខ្ញុំក៏មិនជឿនោះដែរថាពិភពលោកនឹងអនុញ្ញាតឲ្យโลกប្រើប្រាស់អាវុធនេះលោកសេឡេនស្គីក៏បានប្រមាណដែរគំោលឲ្យពិភពលោកចាញ់ការសំឡេងគំរាមរបស់លោកពូទីននៅថ្ងៃស្អែកលោកពូទីនអាចនឹងនិយាយដូចគ្នាថាយើងចង់បានទឹកដីមួយផ្នែករបស់ប៉ូឡូញដូចដែរលោកកំពុងធ្វើនៅអ៊ុយក្រែនជាមួយនឹងការគំរាមកំហែងអាវុធនុយក្លេអ៊ែរដូចនេះយើងមិនអាច

គួរបញ្ជាក់ផងដែរថាកាលពីថ្ងៃពុទ្ធសប្តាហ៍នេះលោកពូទីនបានប្រកាសកែនកងទ័ពរុស្ស៊ីជាង30000ដើម្បីត្រៀមខ្លួនប្រយុទ្ធនៅអ៊ុយក្រែនហើយព្រមទៅជាមួយគ្នានេះបរិះខ្លាំងនោះនេះក៏បានកំរាមសាយជាថ្មីអំពីការប្រើប្រាស់អាវុធនុយក្លេអ៊ែរផងដែរការសំលត់កំរាមនេះកើតមានឡើងបន្ទាប់ពីក្រមមន្ត្រីដែលលើកបន្ទុកដោយទីក្រុងមូស្គូនៅក្នុងតំបន់ចំនួន4គ្របគ្រងដោយរុស្ស៊ីស្ថិតនៅភ ieck ខាងកើតនិងភ ieck ខាងត្បូងនៃប្រទេសអ៊ុយក្រែនបានប្រកាស តាម២ផែនការរៀបចំការបោះឆ្នោតប្រជាមតិជួមជាមួយនឹងរុស្ស៊ីចាប់ពីថ្ងៃទី23រហូតដល់ថ្ងៃទី27ខែកញ្ញា